ទៀតឥឡូវនេះទៀតហើយមកដល់ម៉ានអូ3-5ពាន់ខ្ញុំមកណាដូចគ្នានេះអូនខ្ញុំដល់ពាន់ហ្នឹងអូអូបាយទៅបាយយ៉ាលុះអូមកញ៉ាំបានណាញ៉ាំបានញ៉ាំបានមួយហាជើងឯប៊ីឯនេះឯប៊ីចាក់ហូបបងឯប៊ីយកណាហ៎ទៅហូបយកណាអស់ហើយអស់ហើយទៀតហើយអូយកណាអូយកណាហើយអញ្ចឹងអូយអញ្ចឹងអញ្ចឹងហូប3,000ពីរមកម៉ានេះហេតុគេយកតែស្បែងម៉ានេះពួកញ៉ាំកូនអីរ៉េអីញ៉ាំបានបាត់ញ៉ាំបានណាបាយញ៉ាំបានបាយលើកដាក់មិញបាយបាយញ៉ាំមកយកញ៉ាំទៅបាយដល់ប៉ាហើយញ៉ាំមកទៅបាយទៅប៉ាខ្ញុំមិនសុំថាអីហ្នឹងបាយទៅអីកាលពីបាយអីដល់ទៅបងទៅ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 អត់ទេនេះចាក់ខៃដាក់ចេះមកមួនដឹកមួនមកបាថតទៅដឹកមែនប្រមាណមកចាក់ខ្ញុំចាក់ដាក់ផងលើហ្នឹងគេថតយកទៅមើលមកថ្ងៃផងបានលោកហ៎អើអត់ដាក់មួនអីហ្នឹងយកដាក់អាភ្លើងណែថ្មីថ្មីនេះប៉ុណ្ណឹងឲ្យសាច់ប៉ុណ្ណឹងប៊ីមួយខាំប៊ីប្លាញ់ណាអូប៊ីមួយខាំនេះមកសាច់មួយខាំដូចមិញអត់ញយទេលាក់មួនអើវាឡើងសាច់ហ្នឹងឯងវិញញ៉ាំញ៉ាំវិញដាក់កាត់តូនវិញហ្នឹងបិទៅជិះឲ្យប៉ាមើលទៅមកទៅដៃមកកុំទៅកាត់ស្លាមុនឲ្យរត់មកតិចទៅដល់បាយវិញអារត់អី3នាក់សួរបងតូនមួយថ្ងៃទាំង3ហ៎បាមុខមុខរៀងរៀងណាបាឡើងឃើញបើកឡានចេញមកកូនញ៉ាក់កូនញ៉ាក់បើកវាឡានចេញលេខ20 25ទៅមើលអូណាអូណាអូណាអូអូហើយមកកូនហ្នឹងហើយតង់រោបាទបាទបីវិញមកហៀងខែមកណាមកពួតមកជាមួយមកហើយហើយយកណាបន្តធ្វើមើលគាត់